ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថារំភើបចំនួនអ្នកនាងកុងសុជាតស្ងាត់ស្ងាត់នាំស្វាមីទៅលំហែកាយយ៉ាងរ៉ូមែនទិកនៅកោះរុងសន្លឹមដែលមានទេសភាពដ៏ស្រស់ស្អាតនិងមហោបឆ្ងាញ់ពិតជាពោពេញដោយក្តីសុខចា ជាជាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយអ្នកនាងកុងសុជាតដែលជាពិធីការនីមួយរូបដែលឆ្នាំប្រចាំប្រទេសកម្ពុជាយើងនោះហើយក៏ត្រូវជាភរិយារបស់លោកជាវិបុលដែលជាពិធីការដ៏ល្បីមួយរូបផងដែរដោយឡែកកាលពីម្សិលមិញនេះនាថ្ងៃទី1ខែមិថុនាឆ្នាំ2020គេប្រទះឃើញអ្នកនាងកុងសុជាត នឹងលោកជាវិបុលមានដំណើរកំសាន្តជុំគ្នាមួយទៅលំហែកាយនៅកោះរងសន្លឹមដែលទេសភាពនៅទីនោះពិតជាស្រស់ស្អាតគួរឲ្យគយគន់ណាស់ជាស្ដែងអ្នកនាងកុងសុជាតបានភ្ជាប់ផ្សារដល់ផ្អែមល្ហែមមួយថាតោះសាងអនុស្សាវរីយ៍ជាថ្មីនៅលើទឹកដីកោះដ៏ស្រស់ស្អាតពេលវេលាបណ្ដាលឲ្យយើងជួបគ្នាពេលវេលាបណ្ដាលឲ្យស្រឡាញ់គ្នា យ៉ាងណាបងគឺជាមនុស្សតែម្នាក់ដែលស្រឡាញ់អូនចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និងแชร์ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា